ឆ្នាំទាំង12ថ្ងៃនេះនឹងអាចទទួលបានចំនួនទ្រព្យដែលអ្នកស្មានមិនដល់ខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីរាសីរបស់ឆ្នាំទាំង12នៅក្នុងថ្ងៃនេះឆ្នាំជូតថ្ងៃនេះនៅពេលដែលអ្នកធ្វើការសម្រេចចិត្តអ្នកគួរតែប្រយ័ត្នព្រោះអាចមានបញ្ហាកើតឡើងបានឆ្នាំឆ្លូវថ្ងៃនេះមុននឹងធ្វើអ្វីមួយអ្នកគួរតែប្រយ័ត្នទើបអាចឆ្លងកាត់ឧបសគ្គបានគ្រប់យ៉ាងឆ្នាំខែលថ្ងៃនេះខួរក្បាលរបស់អ្នកអាចនឹងប្រែប្រួលទៅតាមស្ថានភាពដែលនៅជុំវិញខ្លួនឆ្នាំថោះថ្ងៃនេះគំនិតរបស់អ្នកនឹងអាចទទួលបានការទទួលស្គាល់ពីអ្នកដទៃថែមទាំងអាចទទួលបានការកោតសរសើរថែមទៀតផងឆ្នាំរោងថ្ងៃនេះមិនថាអ្នកធ្វើអ្វីនោះទេសុទ្ធតែងាយទទួលបានជោគជ័យទាំងអស់ឆ្នាំម្សាញ់ថ្ងៃនេះអ្នកគួរតែរក្សាអារម្មណ៍ឲ្យស្ងប់ទៅមិនប៉ះពាល់ដល់ការងាររបស់អ្នកឆ្នាំមីថ្ងៃនេះអ្នកនឹងអាចបំពេញការងារបានយ៉ាងសមដោយបំណងរបស់អ្នកដោយធ្វើឲ្យអ្នកបានផលធំចូលមកឆ្នាំមមែថ្ងៃនេះអ្នកនឹងមានធាមពលពេញខ្លួនដែលធ្វើឲ្យអ្នកអាចធ្វើការងារបានយ៉ាងល្អឆ្នាំវកថ្ងៃនេះនឹងគ្មានបញ្ហាកើតឡើងលើខ្លួនអ្នកឡើយដូចនេះអ្នកនឹងអាចរស់នៅដោយគ្មានភាពស្មុគស្មាញឆ្នាំរកាថ្ងៃនេះអ្នកនឹងមានគំនិតច្នៃប្រឌិតខ្ពស់ដែលធ្វើឲ្យអ្នកអាចទទួលបានផលប្រយោជន៍ពីផលនោះផងដែរឆ្នាំចថ្ងៃនេះអ្នកគួរតែរកពេលសម្រាកខ្លះទើបការងារអ្នកមិនជួបនឹងឧបសគ្គឆ្នាំកុលថ្ងៃនេះការងាររបស់អ្នកនឹងងាយទទួលបានជោគជ័យជាទីបំផុតដូចនេះអ្នកនឹងអាចទទួលបានទ្រព្យធំចូលមកបាន